អតពលកកម្ពុជាមានកីឡាករ18នាក់មានកីឡាការិនី15នាក់បានចាក់ចេញពីប្រទេសជាតិចក្រកម្ពុជានៅព្រឹកថ្ងៃប្រហ័សទី19កក្កដានេះចូលរួមព្រឹត្តិការណ៍កីឡាសិស្សអាស៊ានលើកទី10នៅប្រទេសម៉ាឡេស៊ីការចូលរួមនេះដឹកនាំដោយលោកមើលកាដូអគ្គនាយករដ្ឋកីឡានិងអាដាម9ជីទីប្រឹក្សាក្រសួងអប់រំយុវជននិងកីឡាគួរដឹងដែរថាព្រឹត្តិការណ៍កីឡាសិស្សអាស៊ានលើកទី10ដែលប្រព្រឹត្តទៅចាប់ពីថ្ងៃទី19ដល់ថ្ងៃទី27ខែកក្កដាឆ្នាំ2018នៅម៉ាឡេស៊ីគួររំលឹកថាក្នុងព្រឹត្តិការណ៍ឆ្នាំ2017កន្លងមកនៅប្រទេសសហរដ្ឋអាមេរិកកម្ពុជាពុំបានទទួលមេដាយឡើយ។